សង្គមជនយើងទៅមើលវឌ្ឍនភាពនៃការសាងសង់មន្ទីរពេទ្យដៃជោសន្តិភាពដែលស័ក្តិទៅតាមមហាវិធ័យឆ្នេះឆ្នេះដែលមកទល់នឹងពេលនេះចិត្តស្ថាបនារួចរាល់ជាស្ថានភាពហើយហើយនឹងក្រុងដាក់សម្ពោធឲ្យប្រាជ្ញចិភ្លឺកាលតែម្ដងនៅក្នុងខែមិថុនាឆ្នាំ2023នេះក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចដៃជោនាយករដ្ឋមន្ត្រីមន្ទីរពេទ្យ ដែលចូលសន្តិភាពដែលមានទីតាំងនៅមហាវិថីឆ្នេះឆ្នះសិតនៅភូមិកប់ស្រូវធំសង្កាត់គោករកាខណ្ឌប្រែកភ្នៅរាជធានីភ្នំពេញមកដល់ពេលនេះបានបង្អួតរៀបយ៉ាងល្អប្រណិតហើយដែលជាសមិទ្ធផលដ៏ធំមួយរបស់សម័យនាយជួនសែនដើម្បីសុខគមាលភាពប្រជាពលរដ្ឋកម្ពុជាដែលមានរហូតដល់10000ក្រែអេណុកអាយដាមម៉មវុនហេញរដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងអាយដាមគួនស្រេង អភិបាលរាជធានីភ្នំពេញមានព្រឹកថ្ងៃទី8ខែមិថុនានេះបានចុះពិនិត្យវត្តតនៈភាពនៃការសាងសង់មន្ទីរពេទ្យជាតិដេចុសន្តិភាពនេះជាថ្មីម្ដងទៀតដើម្បីជំរុញការសាងសង់មន្ទីរពេទ្យនេះឲ្យបានលឿនទៅតាមអវ័យដែលបានកំណត់ទុកពិសេសសម្រាប់សម្រិទ្ធសម្រងឲ្យបានស្អាតចំពោះកិច្ចដែលនៅសាច់សលឯកឧត្តមកូសេរីបានមានប្រសាសន៍ថាមកដល់ពេលនេះមន្ទីរពេទ្យជាតិដេចុសន្តិភាពបានចេញជារូបរាងយ៉ាងល្អប្រណិតហើយ ដែលនេះជាសមិទ្ធផលដ៏ធំមួយទៀតរបស់សម្ដេចនាយជោនសែនដែលមានរហូតដល់10000ក្រែក្នុងឱកាសនោះដែរឯកឧត្តមខុសស្រីបានជំរុញឲ្យក្រុមហ៊ុន CJ CJ EC Co Ltd ដែលជាក្រុមហ៊ុនទទួលម៉ៅការ Samsung រៀបចំការងារដែលនៅសេះសอลឲ្យបានស្អាតនឹងទាន់ពេលវេលាជាគំរងមន្ត្រីពេទ្យជាតិនៃជោសន្តិភាពនឹងត្រូវស្ថាបនាឲ្យបានរួចរាល់ក្នុងខែមិថុនានេះដើម្បីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការ ក្រមអត្ថប្រយោជន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបើគូររំលឹកខាមន្ទីពេទជាតិតេជោសន្តិភាពនេះត្រូវបានរដ្ឋបាលរាជរដ្ឋាភិបាលធ្វើពិធីក្រុងពិលីតាមបែបសាសនាសូមម្ចាស់ទឹកម្ចាស់ដីដើម្បីសាងសង់ការពីររសៀលថ្ងៃទី14ខែកុម្ភៈឆ្នាំ2022ក្រមវត្តមានអាយដាមម៉ប់សរិនប្រធានក្រុមប្រក្សាររាជរដ្ឋាភិបាលអាយដាមគួងស្រេកអភិបាលរាជរដ្ឋាភិបាលនិងលោកជំទាវ មន្តីពេទ្យជាតិដែលជួសសន្តិភាពនេះនឹងคล้ายជាមន្តីពេទ្យធំជាងគេនៅក្នុងប្រទេសកម្ពុជាដែលនឹងផ្ដល់នូវសេវាគ្រប់ផ្នែកជូនប្រជាពលរដ្ឋទូទាំងប្រទេសជាពិសេសអ្នកជំងឺទាំងអស់នៅរិច្រីប្រំពេញក្នុងករណីដែលមានជំងឺឆ្លងលក្ខណៈត្រងត្រៃធំគឺមន្តីពេទ្យដ៏ធំមួយនេះអាចមានលទ្ធភាពក្នុងការទទួលអ្នកជំងឺដោយមានការប្រយោជន៍បរមនោះទេមន្តីពេទ្យនេះបំពាក់សម្ភារៈបរិខារវិជ្ជាសទម្រឹបត្នើបស្របតាមលក្ខណៈ អស្តង់ដារតែម្ដងអរគុណប្រធានរដ្ឋសភាជនជាទីគោរពនិងជាទីមេត្រីពីគណៈកម្មាធិការអនុញ្ញាតសម្រាប់បន្តិកសិន